ត្រាតាសនិកិច្ចជនជាទីមេត្រីយើងបន្តមជ្ាប់អារម្មណ៍នៅបដាមានអន្តរជាតិជាបន្តលេខាចောင်းគូម្ម្នាក់របស់នាយករដ្ឋមន្ត្រីកាណាដាបានសម្រាប់ຈັດលៀលែងចេញពីមុខដំណែងហើយនៅថ្ងៃច័ន្ទសប្តាហ៍នេះដោយសារតែមានភាពចំរងចម្រាប់ពាក់ព័ន្ធទៅនឹងក្រុមហ៊ុនពហុជាតិមួយ លេខាធិការជំនួសមេន្នាក់របស់នាយករដ្ឋមន្ត្រីកាណាដាលោកចាស់ទីនត្រូដូគឺលោកចារាប៊ុតបានសម្រេចចាត់លេឡែងចែងទីតំណែងហ ਾਇ នៅថ្ងៃច័ន្ទសប្តាហ៍នេះដោយសារតែភាពចម្រូងចម្រាសពាក់ព័ន្ធនឹងក្រុមហ៊ុនពាហ៊ុជាតិមួយនេះបើតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចនស៊ុនហូនៅក្នុងថ្ងៃអង្គារទី19ខែកុម្ភៈឆ្នាំ2019ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនលោកចារាប៊ុតបានលើកឡើងយ៉ាងដូចនេះថាខ្ញុំសូមចរានចោលការចោតប្រកាន់ទាំងអស់ហើយពួកយើងគោរពតាមនីតិតាម គុតរបស់អក្សររដ្ឋអាញាក្របពេលវេលាខ្ញុំនឹងមិត្តរួមការងារបានធ្វើការដោយភាពត្រឹមត្រូវនិងផ្ដោតសំខាន់បំផុតលើផលប្រយោជន៍សម្រាប់ប្រជាជនកាណាដាទាំងមូលលោកបានថែមថាកិត្តិយសរបស់ខ្ញុំគឺជាទំនួលខុសត្រូវរបស់ខ្ញុំដែលខ្ញុំត្រូវតែការពីគូបញ្ជាក់ថាការសម្ដែងចិត្តលៀលែងចែងពីដំណែងរបស់លោកចារាប៊ុតកាត់មាន lang ក្រោយមានការចោតប្រកັນថាសមាជិកជាន់ខ្ពស់នៃការិយាល័យរបស់លោកត្រូដូបានដាក់សម្ពាធលើអតីតរដ្ឋមន្ត្រីយុតិធធម៌លោកស្រីជូឌីវីសនរេប អោយជួយដល់ក្រមពាណិជ្ជជាតិ SNC Lavellen អោយជាផុតពីការចរប្រកន្ទីប័ត្រពុករលួយនិងក្លែងបន្លំតេកតិននិងកិច្ចសន្យាជាច្រើននៅក្នុងប្រទេសលីប៊ី